បាទបាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានពំនាំយកព័ត៌មានដ៏ពិសេសមួយហើយព័ត៌មាននេះជាព័ត៌មានដែលមានប្រយោជន៍សម្រាប់បងប្អូនដែលចង់ក្លាយទៅជាអ្នកលក់ចង់បើកចំនួនដោយខ្លួនឯងហើយចង់រកស៊ីនោះគឺជាអ្វីដែលបងប្អូនទន្ទឹងរង់ចាំជាយូរមកហើយហើយការដែលខ្ញុំទើបតែបើកបង្ហាញនៅថ្ងៃនេះគឺជាការទុកពេលដើម្បីរៀបចំមេរៀននៃការលក់ឲ្យកាន់តែប្រសើរឲ្យកាន់តែល្អឲ្យកាន់តែមានប្រសិទ្ធភាពឲ្យកាន់តែអស្ចារ្យបាទយើងដឹងហើយថាឥឡូវនេះយើងកំពុងតែរស់នៅក្នុងសម័យកាលនៃការលក់បានសេចក្តីថានៅលើពិភពលោកទាំងមូលប្រហែលជាមានកន្លែងតិចតួចណាស់ដែលមិនលក់កន្លែងជាច្រើនមនុស្សជាច្រើនកំពុងតែស្ថិតនៅក្នុងពិភពនៃការលក់ហើយរឿងរ៉ាវនៃការលក់គឺជារឿងរ៉ាវដែលគួរឲ្យចាប់អារម្មណ៍និងយកចិត្តទុកដាក់ជាទីបំផុតពីព្រោះវាមានប្រយោជន៍សម្រាប់ជីវភាពរបស់មនុស្សយើងកំពុងតែស្ថិតនៅក្នុងពិភពនៃការលក់ប្រសិនបើយើងមិនចេះលក់ទេយើងប្រកាសជាគ្មានអ្វីទិញទេមានន័យថាបើយើងមិនចេះលក់យើងអត់មានលុយហើយបើយើងអត់មានលុយយើងអត់មានអីទិញគេពេលនេះយើងអាចនឹងទិញគេព្រោះនៅសល់លុយតិចតួចប៉ុន្តែពេលលក់ដើរទៅមុខលុយនឹងខាចលុយនឹងអស់បើយើងមិនចេះលក់គ្មានរបស់លក់សួរថាតើយើងមានរបស់យើងមានលុយឯណាទិញហើយអត្តន័យនៃការលក់និងការដោះដូរវាមិនមែនជាអត្តន័យនៃរឿងលុយទេប៉ុន្តែវាជាអត្តន័យក្តោបរួមផលប្រយោជន៍ទាំងអស់អញ្ចឹងនៅក្នុងរឿងរ៉ាវនៃការលក់យើងអាចនិយាយថាជារឿងជីវិតរបស់មនុស្សជារឿងដែលពាក់ព័ន្ធទៅនឹងជីវភាពរបស់មនុស្សដូច្នេះហើយបានជាខ្ញុំបង្កើតនៅវគ្គបណ្ដុះបណ្ដាលមួយដែលមានចំណងជើងថាមេរៀននៃការលក់មេរៀននៃការលក់ពាក្យថាមេរៀននៃការលក់នេះមានន័យថាយើងក្តោបយកមេរៀនទាំងអស់នៅលើពិភពលោកនឹងយកមកចងក្រងប្រមូលផ្ដុំបង្កើតទៅជាមេរៀនដើម្បីឲ្យបងប្អូនមានការចេះដឹងដែលការចេះដឹងនេះយើងមិនមែនអនុវត្តក្នុងការចេះដឹងត្រឹមតែក្នុងប្រទេសកម្ពុជាយើងទេតែយើងត្រូវមានការចេះដឹងក្នុងការអនុវត្តនៅរបៀបធ្វើពាណិជ្ជកម្មរបៀបរកស៊ីរបៀបលក់ដូរទៅតាមប្រទេសនីមួយៗទូទាំងសកលលោកបាទប្រសិនបើយើងខ្លាយទៅជាអ្នកដែលបកកែលក់តើវាបានផលប្រយោជន៍អ្វីខ្លះចំពោះយើងបើយើងខ្លាយទៅជាអ្នកដែលបកកែលក់ហើយវាក៏ជាមូលហេតុដែលយើងត្រូវខ្លាយជាអ្នកលក់មូលហេតុនោះគឺបើយើងខ្លាយជាអ្នកលក់យើងនឹងមានញាតិច្រើនយើងស្គាល់គេច្រើនពីព្រោះការលក់គឺជាការទំនាក់ទំនងរវាងមនុស្សនិងមនុស្សរវាងយើងហើយនឹងគាត់ទីផ្សារនៃការលក់គឺមនុស្សទីណាមានមនុស្សទីនោះគឺជាទីផ្សារប្រភពលុយគឺមនុស្សប្រភពត្រូវការក៏មនុស្សដូច្នេះទីផ្សារគឺសំដៅលើមនុស្សបើយើងលក់បានកាន់តែច្រើនយើងនឹងមានញាតិកាន់តែច្រើនហើយការមានញាតិវាជាការកសាងនៅប្រភពទំនាក់ទំនងដែលមានផលប្រយោជន៍ជាច្រើនផ្សេងទៀតហើយការមានអតិថិជនច្រើនជាការកសាងនៅប្រភពលុយអតិថិជនម្នាក់គឺជាប្រភពលុយមួយម្ដងទី2ការលក់ធ្វើឲ្យយើងមានសេចក្តីក្លាហានដោយសារតែបេះដូងរបស់យើងចិត្តរបស់យើងវាមិនសមអញ្ចឹងនៅពេលដែលយើងលក់សម្ដីយើងនិយាយទៅកាន់មនុស្សមុខយើងប្រឈមជាមួយនឹងមនុស្សយើងបានដឹងអំពីចិត្តគំនិតអំពីបញ្ហាផ្សេងៗរបស់មនុស្សយើងបានដឹងអំពីធាតុពិតរបស់អតិថិជនយើងក៏បានដឹងអំពីអរិយបទរបស់អតិថិជនហើយសក្តានុពលរបស់យើងនិងសក្តានុពលរបស់អតិថិជន
ដូច្នេះយើងនឹងក្លាយទៅជាមនុស្សដែលមានសេចក្តីក្លាហានជួបកាន់តែច្រើនក្លាហានកាន់តែច្រើនទី3យើងនឹងក្លាយទៅជាមនុស្សដែលប្រកែនិយាយណាដើម្បីឲ្យយើងក្លាយជាអ្នកប្រកែនិយាយគឺយើងត្រូវមានចំណេះដឹងឲ្យបានធំទូលំទូលាយហើយប្រភពនៃចំណេះដឹងនៅឯណាប្រភពនៃចំណេះដឹងគឺនៅក្នុងមនុស្សនឹងឯងវាមិនមែនមានន័យថាប្រភពនៃចំណេះដឹងទាំងអស់នៅក្នុងមនុស្សទេប្រភពនៃចំណេះដឹងជាច្រើនគឺនៅក្នុងមនុស្សប្រភពចំណេះដឹងទាំងអស់គឺនៅក្នុងចក្រវាឡតែមនុស្សគឺជាបញ្ហាដែលយើងត្រូវសិក្សារៀនសូត្រដែលយើងត្រូវប្រឈមដែលយើងត្រូវដោះស្រាយការស្គាល់មនុស្សបានសេចក្តីថាយើងបានស្គាល់អំពីចិត្តគំនិតអត្តចរិតនិងបញ្ហាផ្សេងៗនៅក្នុងខ្លួននោះអញ្ចឹងធ្វើឲ្យយើងคล้ายទៅជាអ្នកដែលប្រកែនិយាយពីព្រោះយើងបានដឹងរឿងរ៉ាវអំពីមនុស្សចំណុចទី4ធ្វើឲ្យយើងคล้ายទៅជាមនុស្សឆ្លាតឬមានបញ្ញាហើយអ្វីបានឆ្លាតនិងមានបញ្ញាពីព្រោះនៅពេលដែលយើងទៅលក់យើងជួបមនុស្សហើយមនុស្សសុទ្ធតែមានបញ្ហាមនុស្សមានបញ្ហាមនុស្សបង្កើតបញ្ហាមនុស្សបង្កបញ្ហាមនុស្សធ្វើឲ្យយើងនឹងគាត់ណាត្រូវតែយល់គ្នាអំពីបញ្ហារបស់គាត់បើយើងជួបបញ្ហាដោះស្រាយបញ្ហាកាន់តែច្រើនបញ្ហាគឺជាប្រភពនៃបញ្ញាយើងនឹងក្លាយទៅជាមនុស្សឆ្លាតយើងនឹងក្លាយទៅជាមនុស្សដែលពូកែក្នុងការមានផ្នែកទឹកមើលចាក់ភ្លុះទៅដល់មនុស្សមួយវិញទៀតនៅពេលដែលយើងคล้ายទៅជាអ្នកដែលលក់ឬក៏ការលក់វាជាដំណើរមួយដែលរុញយើងពីការចេះធ្វើអាជីវកម្មពីការចេះលក់ដូររុញរហូតដល់คล้ายទៅជាសហគ្រិនហើយដល់ហើយពីព្រោះយើងលក់យើងនិយាយអំពីផលិតផលនិងសេវាកម្មផលិតផលឬសេវាកម្មរបស់យើងនេះវាជាប្រភពវាជាកិច្ចការងារដ៏សំខាន់ជាទីបំផុតរបស់សហគ្រិនសហគ្រិនគឺជាអ្នកដែលផលិតហើយនិយាយជារួមគឺអ្នកជំនួញធ្វើឲ្យយើងคล้ายទៅជាអ្នកជំនួញធ្វើឲ្យយើងคล้ายជាអ្នកជំនួញដោយចាប់ផ្ដើមដោយមិនចាំបាច់មានប្រាក់ខ្លួនឯងហេតុអ្វីបានជាថាហេតុយើងមិនចាំបាច់មានប្រាក់ពីព្រោះអតិថិជនគឺជាប្រាក់កាលណាយើងលក់យើងមានអតិថិជនកាលណាយើងលក់យើងមានទីផ្សារកាលណាយើងលក់អតិថិជននិងទីផ្សារគឺជាប្រភពប្រាក់របស់យើងបើយើងមានអតិថិជនច្រើនឬក៏មានទីផ្សារធំរោងចក្រឬក្រុមហ៊ុនឲ្យផលិតផលមកយើងលក់ដោយមិនចាំបាច់អស់លុយណារោងចក្រមានភាពវៃឆ្លាតណាស់យើងមិនមែនយកលុយ1លានដុល្លារទៅទិញផលិតផលរោងចក្រសบายទេប៉ុន្តែបើយើងយកអតិថិជនដែលមាននៅក្នុងរបាយការណ៍របស់យើង1លានអ្នកទៅបង្ហាញគាត់ថាយើងមានអតិថិជន1លានអ្នកឬក៏យើងប្រាប់គាត់ថាយើងមានទីផ្សារមកដុំធំនេះឬក៏អាណាចក្រទីផ្សាររបស់យើងកន្លែងនេះប្រទេសមួយនេះតំបន់មួយនេះខេត្តមួយនេះរោងចក្រសบายចិត្តចង់បានរំភើបជាងដែលយើងកាត់លុយរាប់លានដុល្លារទៅឲ្យគាត់ទៀតផងពីព្រោះគាត់មានចក្ខុវិស័យពីព្រោះមនុស្សគឺជាប្រភពលុយពីព្រោះមនុស្សគឺជាប្រភពនៃតម្រូវការមនុស្សគឺជាប្រភពទីផ្សារកន្លែងទីផ្សារបាទយ៉ាងនៅពេលដែលយើងខ្លាចទៅជាអ្នកដែលប្រកាសលក់យូរយើងមានអតិថិជនក្នុងដៃនៅពេលយើងមានអតិថិជនក្នុងដៃអតិថិជននេះហើយគឺជាដើមទុននៃការធ្វើចំនួនដ៏អស្ចារ្យជាទីបំផុតហើយនៅពេលដែលយើងទទួលទំនិញឬក៏បង្កើតផលិតផលយកមកលក់ដោយខ្លួនឯងក៏មិនប្រថុយហានិភ័យខ្ពស់ដែរពីព្រោះអតិថិជនមាននៅក្នុងកណ្ដាប់ដៃរបស់យើងស្រាប់មួយទៀតការលក់គឺនាំឲ្យយើងខ្លាចជាអ្នកមានហេតុអ្វីយើងគិតមើលក្រុមហ៊ុនដែលប្រកាសលក់ក្រុមហ៊ុននឹងមានលុយច្រើនប្រទេសដែលមានផលិតផលលក់គឺជាប្រទេសដែលមានលុយច្រើនជាប្រទេសអ្នកមាននិយាយថាចិនមានណាចិនមានព្រោះចិនមានផលិតផលលក់និយាយថាអាមេរិកមានណាអាមេរិកមានព្រោះអាមេរិកមានផលិតផលលក់និយាយថាសហភាពអឺរ៉ុបមានសហភាពអឺរ៉ុបមានព្រោះគេមានផលិតផលលក់ប្រទេសណាដែលមានផលិតផលលក់ច្រើនប្រទេសនោះខ្លះជាអ្នកមានហើយប្រទេសណាដែលមានផលិតផលលក់តិចប្រទេសនោះมันមានគឺអ្នកក្របុគ្គលក៏ដូចគ្នាអ្នកណាដែលប្រកាសលក់អ្នកណាដែលលក់បានច្រើនអ្នកណាដែលមានផលិតផលឬសេវាកម្មលក់បុគ្គលនោះនឹងក្លាយទៅជាអ្នកមានហើយអ្នកណាអត់ចេះលក់គាត់អត់ក្លាយជាអ្នកមានទេគាត់នឹងនៅតែទិញគេហើយទិញយូរៗអត់មានលុយទិញដូច្នេះបានជាខ្ញុំនិយាយថាបើមិនចេះលក់គង់តែមានថ្ងៃអស់អត់មានទិញបើមិនចេះលក់គង់តែអត់មានលុយទិញបើយើងចេះលក់យើងមានលុយទិញរហូត
hai đây bạn dương tới tinh cá tinh lụa can cá tinh lụa vì cứ chia cái ca nghi chùm nuôi mùi bên tiết dương luôn nâu nông sừng cung nâu nông dụ kệ sả mai xì và lại treo tầm miên lụa bò pra giang tùm nếp nâu ỏi sạ xóm ỏi toàn dập hiệp cá ỏi lượn vì pro dương treo thơ cái ca nghi sầm khăn nâng miên bỏ giao chỉ trả tiền ấy là nè trong này giờ pi vẽ vào đá sẽ làm pi ca lụa hai mua là hai bằng lượng làng hai mùa hát ban bằng hai bóng con khơi thả bóng con cua té chạy lụa rứa cỏ trâu té chạy lụa bà sân chữ bóng con trong khai tài chi nẹp miền ấy là mê riêng để cả lụa cứ mê riêng để cả lụa để trong nâng bằng riêng nâng nâng vẽ mối ní cứ miên mê riêng tràn khi ông mân này dây thạc cực mê riêng tạng ọ tê bọn tay khi ông này dây thạc tràn xâm rạp bê ní cứ ọ tay to tơ kháng mục tiết à vầy vầy cả làm xê xê đối chứ này mê riêng nâng trách bằng cả làng chiếc bằng tỏ một tỏ tiền mê riêng này càng lụa nó bê nít chứ mê riêng đấy cắt đau này tiền ồ oh, hai ní mần mên chứ chùm nòng chứ này mê riêng đi bọn ta viết cứ chứ ở vậy đấy mê riêng nâng bắt đầu lời mê riêng đời xa đặt cho mình ai tự xê nâng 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 ồ oh. Và mà phay xam sắp mê riêng mình ai tự xê nâng nâng ồ oh. Đối chứ này trong tại đại chùm nòng chứ ngôi thả mê riêng này càng lụa vẽ này cứ chỉ vẽ đá bằng hai bóng ôn bằng riêng bóng ôn ở khơi ở pi mê riêng này càng lụa dân che mê riêng này càng lụa tặng ôn này cứ dân đau này tiếng mũi dân score là pi càng lụa bật bật cát dân ai đã nói qua càng lụa miên bật sệt thập hai càng lụa đã miên bật sệt thập hiệp cứ mình men ban sệt đầy thá à thì chôn tinh tặng ôn thì ban tái ban sệt đầy thá chia cầm rất à thế parama để à thế chôn để dương ai thưa à thế chôn tỉnh và dương trên mê riêng lụa tầng ảo ní à vậy để dương từ tụ bán chia à tháp pro do đó tràn lưu lục thì mua dương đang khai từ chia nhẹ để chạy lụa và to bị chạy miên chấm nín miên chấm nín miên chấm nín miên phía bên bờ sập miên phía bên bờ sập bên bờ sập bên bờ sập miên tiếp của sập thì pi là tập hợp bao dương càng làm càng là tập hợp bùng rí ảnh à chạy thịp xa càng là tập hồn bùng rí ảnh à chốn càng là tập hồn khi mang trong này thịp xa đó thùng càng lụa được bao dưỡng chạy tên nôm bao dưỡng à chi bà cam bao dưỡng bà lật bao dưỡng sẽ va cam bao dưỡng ảnh à chạy nơi chúng nuôi bao dưỡng rít thùng lăng thùng lăng thùng lăng hai ai nâng cắt đau cắt đạp thịp xa nâng lại nà mũi rưu có tu tiên bị phục lục tiết phong và mũi bên tiết càng lụa nó bao dưỡng chiến vì càng lụa đời toán tới chỉ càng lụa đó cũng phụ hay là vậy vì bố thả nét đẹp và càng lụa mình mẹn mình nên thả trời ta lụa là hô đi cứ cái ai bị vọt luôn được bảo kế vì càng lụa đời luôn ấy mọc bằng riêng mọc bằng càng krom bắn đo bằng đá krom tầm ra tầm rong krom đất non krom hãy kê nâng khai tự chia nét lụa nơi cũng phụ mình nên thả krop krom càng lụa cộng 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 lụa rồi có đặc nòm cộng lụa chỉ tràn kể thất là lời ảnh à chạy rồi bỏ kể kể đặc nòm ảnh à chạy chúng nuôi rồi bỏ kể để căn tìm xá phương rít tìm xá để kể trọng tử đối chứ này à tháp dân này cao lụa viên đừng phở bóng ôn miên ca rít chùm ràng đó ơ cha để dương được xe mặt đòn hai bóng ôn công phây công bỏ rộng tha nhóm ở chạy lụa khi mình bà cài lụa công bà rộng khi ông ta bằng riêng nhẹ đem mình bà cài lụa bán khai trên nhẹ lụa chỉ tràn ấy là đi có công phong ta bằng riêng nhẹ đem mình chạy lụa công phong ta bằng vật nhẹ đem mình chạy lụa hai có miết bắt vì sao thua bằng vật nhẹ mình chạy lụa chỉ tràn khai từ trên nhẹ bà cài lụa hai còn ta mùi ngay mình ai thua ở dưới khai trên nhẹ lụa bán thì dương trai riêng ở school mê riêng tăng ổn nâng tự dương ai khai từ trên nhận lụa bàn ở vây cực giáng vì chạp đam bẩn tích mà đong bẩn tích mà đong bẩn tích mà đong cá chết đơn chàng lái chạp đam bị cà riêng và ở vây để bóng ôn nâng tụ bàn ông pi viết bàn đồ mà đá mê riêng này ca lụa mình đối chiến chúng hiến đó trâm trai này ca lụa từ thơ ở dương chạp đam đó trâm trấu đấy mình phát chứng mình đau bọc này, mình bọc nó mình miên ba nhà há
អាចទម្លុះឧបសគ្គនៃបញ្ហាបានហើយអាចបន្តដំណើរទៅមុខដល់គោលដៅដែលយើងបានកំណត់ទី2យុទ្ធសាស្ត្រនៃការលក់យុទ្ធសាស្ត្រនៃការលក់បានសេចក្តីថាវាគឺជាកិច្ចការងារទាំងឡាយដែលយើងត្រូវមាននៅក្នុងគំនិតរបស់យើងអាចនិយាយថាវាជាឧបាយកលវាជាវិធីវាជាវិធានដើម្បីជំរុញផលិតផលរបស់យើងឲ្យទៅដល់ផ្ទះរបស់អតិជនឲ្យចូលទៅក្នុងផ្ទះរបស់អតិជនឲ្យចូលទៅក្នុងបេះដូងរបស់អតិថិជនយុទ្ធសាស្ត្រគឺជាវិធីដែលនាំឲ្យយើងរុញផលិតផលពីកន្លែងដែលយើងផលិតចូលទៅក្នុងបេះដូងរបស់អតិថិជនតិចនិចដែលធ្វើឲ្យអតិថិជនទិញតិចនិចដែលធ្វើឲ្យអតិថិជនទិញគឺថាជារបៀបជាកលឹះជាកលក្ខជាការផ្អៀងផ្អងជាបែបបត់ដែលនាំឲ្យអតិថិជនទិញទិញហើយទិញទៀតទិញហើយទិញទៀតកែប្រែអ្នកដែលមានផ្នត់គំនិតអវិជ្ជមានឲ្យមកទិញទិញម្ដងបន្តិចម្ដងបន្តិចហើយពេលខ្លះទិញដោយមិនដឹងខ្លួនហើយវាចាប់ដើមរៀលដាលជាការពេញចិត្តដែលចាប់ដើមត្រឹមតែពីការចាប់អារម្មណ៍រហូតដល់ចូលចិត្តពេញចិត្តស្រឡាញ់និងខ្លាចទៅជាអ្នកដែលមាន passion ដំរេចតណ្ហាក្នុងការទិញដំរេចតណ្ហាក្នុងការទិញទី4កសាងកម្លាំងដួងចិត្តនិងផ្នត់គំនិតរបស់អ្នកលក់វាជាស្នូលដ៏សំខាន់ដែលអ្នកលក់ត្រូវមានអ្នកលក់គ្រប់រូបត្រូវមានបើអត់មានបាក់ទឹកចិត្តយើងឃើញអ្នកខ្លះវោវាស់វោវាស់វោវាស់បុគ្គលត្រូលលើកដៃលើកជើងប៉ុន្តែកម្លាំងដួងចិត្តស្រោតចុះមកវិញស្រោតចុះមកវិញដោយសារអីដោយសារមានតែកម្លាំងដួងចិត្តតែមិនមានផ្នត់គំនិតដែលកាច់សោកំឲ្យកម្លាំងដួងចិត្តនឹងវាធ្លាក់ចុះដូចយើងបញ្ចូលទឹកនៅក្នុងអាងមួយហើយយើងមានកន្លឹះដើម្បីទប់ទឹកកុំឲ្យហៀរចេញមកវិញបើយើងមានតែបេះដូងជាអ្នកលក់មានតែចិត្តជាអ្នកលក់ដោយគ្មានផ្នត់គំនិតជាអ្នកលក់គង់តែស្រោស្រើតនឹងបាក់ទឹកចិត្តមកវិញជាមិនខានមេរៀននេះគឺបំធ្វើឲ្យបងប្អូនមានឆន្ទៈពូកគ្រប់គ្រងហើយចាក់សោមិនឲ្យបាក់ទឹកចិត្តឬក៏ស្រោទឹកចិត្តចុះមកវិញទី5ប្រសិទ្ធភាពនៃការលក់យើងបានដឹងហើយដំណើរការនៃការលក់របស់យើងវាត្រូវតែមានរបៀបគឺមានរបៀបចាប់តាំងពីការចាប់ដើមរហូតដល់ចុងបញ្ចប់នៃការលក់រហូតដល់បិទនៃការលក់រហូតដល់ជំរុញចិត្តឲ្យគេទិញជំរុញចិត្តមិនមែនជំរុញឲ្យគេទិញទេជំរុញចិត្តឲ្យទិញជំរុញចិត្តអតិថិជនឲ្យទិញអញ្ចឹងដំណាក់កាលនីមួយនីមួយតើត្រូវដើរតាមជំហានណាខ្លះដែលនាំឲ្យការលក់របស់យើងវាមានប្រសិទ្ធភាពទី6សិល្បៈនៃការទំនាក់ទំនងនិងការលក់ការប៉ុណ្ណាអតិថិជនមានច្រើនប្រភេទមានអតិថិជនខ្លះមិនត្រូវការសិល្បៈក្នុងការលក់អីទេមានអតិថិជនខ្លះគឺត្រូវការសិល្បៈនៃការលក់ហើយជាភាគច្រើនដូច្នេះក្នុងនាមអ្នកលក់ត្រូវមានសិល្បៈនៃការលក់ពីព្រោះមនុស្សរស់ដោយចិត្តចិត្តជាប្រធានចិត្តជាអ្នកដែលមានអត្តពលលើរាងកាយរបស់គាត់យើងត្រូវមានចិត្តសាស្ត្រយើងត្រូវមានសិលសាស្ត្រដែលជាវិធីសាស្ត្រតម្រូវទៅតាមចិត្តរបស់គាត់ហើយបង្វែរចិត្តគាត់ឲ្យមកតាមចិត្តយើងវិញមិនមែនបខំមិនមែនបខិតមិនមែនគៀបសង្កត់មិនមែនទៅខ្ទាស់ទេតែចូលទៅក្នុងចិត្តរបស់គាត់ធ្វើឲ្យគាត់សប្បាយរីករាយរំភើបហើយពន្លាចិត្តដល់ខ្មួលខ្មាញ់ក្តាញ់ក្តោបរបស់គាត់នឹងឲ្យលាមកតាមយើងវិញរបៀបនៃការធ្វើបទបង្ហាញរបៀបនៃការធ្វើបទបង្ហាញគឺជារបៀបដែលមានប្រសិទ្ធភាពជាការផ្ដល់នូវព័ត៌មានបញ្ជូនព័ត៌មានផ្ទេរព័ត៌មានបញ្ចូលព័ត៌មានចូលទៅក្នុងចិត្តរបស់អតិថិជនតើមានវិធីអ្វីខ្លះដែលយើងត្រូវរៀបចំឲ្យមានព័ត៌មាននៃផលិតផលរបស់យើងចូលទៅធ្វើឲ្យខួរក្បាលរបស់អតិថិជនមានភាពភ្លឺស្វាងគួរក្បាលភ្លឺស្វាងទើបគាត់សម្រេចចិត្តទិញ
ទី8ស្គាល់អំណាចនិងសក្តានុពលរបស់ខ្លួនឯងពេលខ្លះយើងជាអ្នកលក់យើងអត់ដឹងថាខ្លួនឯងនឹងអស្ចារ្យមិនទេហើយជាពិសេសយើងនៅតែមានប្រើពាក្យថាអតិជនជាស្ដេចអតិជនជាស្ដេចហើយចុះយើងនឹងជាខ្ញុំកញ្ចេះរបស់ស្ដេចឬមិនយើងមិនមែនជាខ្ញុំកញ្ចេះស្ដេចទេណាអតិជនជាស្ដេចតែយើងគឺជាទីប្រឹក្សារបស់ស្ដេចអត់អង្វររណេប្រណប់អែបអបអោបដៃអោបជើងលួងលោមធ្វើឲ្យគេទេញទេប៉ុន្តែធ្វើឲ្យគេមានចិត្តជ្រើបជ្រួលរំភើបចង់ទេញចង់ចេះចង់ដឹងដោយខ្លួនឯងទី9បង្កើតមេដែកឆក់ដើម្បីឆក់ទីទឹកចិត្តអតិជនណែនៅក្នុងបេះដូងរបស់យើងខ្ញុំចង្អុលបេះដូងប៉ុន្តែចិត្តរបស់យើងវានៅក្នុងនេះទេអាបេះដូងនេះវាជាគ្រឿងចម្បាច់ទេណាវាជាគ្រឿងចម្បាច់ឈាមចរន្តឈាមបាច់ស្រោបស្រាច់បញ្ជូនទៅកាន់ខួរក្បាលបញ្ជូនឆ្លងកាត់ប្រសាទប្រសាទចិត្តរបស់យើងគឺមានភាពតាក់ទាញដែលរាល់ថ្ងៃនេះយើងធ្វើអីមួយភាកច្រើនគឺបង្កើតមកពីការតាក់ទាញយើងកាត់សក់អញ្ចឹងមកពីយើងឃើញគេកាត់សក់អញ្ចឹងយើងស្លៀកពាក់អញ្ចឹងមកពីយើងឃើញគេស្លៀកពាក់អញ្ចឹងណាយើងស្លៀកខោអញ្ចឹងមកពីយើងឃើញគេស្លៀកខោអញ្ចឹងយើងនិយាយអញ្ចឹងមកពីយើងធ្លាប់ឃើញនរណានិយាយអញ្ចឹងយើងធ្វើបែបហ្នឹងមកពីយើងឃើញគេធ្វើអញ្ចឹងហើយជាពិសេសមនុស្សដែលមានឥទ្ធិពលលើយើងជាពិសេសនឹងល្អស្អាតល្អប្រសើរជាងយើងយើងឃើញគេធ្វើកាយវិការយ៉ាងម៉េចយើងធ្វើកាយវិការអញ្ចឹងដែរយើងមើលក្មេងៗចាប់ដើមច្រៀងពេលច្រៀងធ្វើកាយវិការដោយអ្នកចម្រៀងមុនបងប្អូនខ្លះវក់ឆ្លក់វងវែងតនឹងតួកុនក៏ធ្វើចរិតរឹកពីដំណើរសម្ដីសម្ដៅស្លៀកពាក់ដូចតួកុនអញ្ចឹងទៅអញ្ចឹងសកម្មភាពរបស់យើងដែលកើតមកនេះមកដល់ពេលនេះសម្រាប់អ្នកដែលមិនចេះទប់ចិត្តទប់ថ្លើមនោះគឺបានទទួលយកស្រោកទីដោយនរណាម្នាក់ឬក៏អ្វីមួយដែលមានឥទ្ធិពលដល់យើងមិនដឹងខ្លួនយើងក៏ដូចគ្នាយើងត្រូវតែធ្វើជាអ្នកធ្វើជំនួញប្រកបដោយភាពឆ្លាតវៃហើយចេះបង្កើតមេដែកឆក់ឆក់ឲ្យមហាជនស្រឡាញ់ចូលចិត្តនិងមានជំនឿមកលើយើងទី10របៀបឆ្លាក់របៀបចាក់ធ្លុះចិត្តអតិថិជនមូលហេតុដែលអតិថិជនទិញឬក៏មូលហេតុដែលមនុស្សទិញគឺមូលហេតុនៅក្នុងចិត្តហ្នឹងឯងអត់មានក្រៅពីហ្នឹងឯងមូលហេតុគឺដោយសារតែចិត្តប៉ុន្តែអាមូលហេតុចិត្តហ្នឹងវាមានអីខ្លះវាមានកម្រិតរបស់វាប៉ុណ្ណាអញ្ចឹងយើងជាអ្នកលក់ត្រូវដឹងអំពីកម្រិតនៃចិត្តធាតុពិតនៃចិត្តរួចហើយប្រើសម្ដីប្រើផលិតផលចាក់ឲ្យត្រូវឬក៏ប្រើតិចនិចប្រើយុទ្ធសាស្ត្រប្រើវិធីសាស្ត្រចាក់ឲ្យត្រូវបេះដូងរបស់គាត់ទី11ភាពឆ្លាតវៃក្នុងការឆ្លើយសំណួរភាពឆ្លាតវៃក្នុងការឆ្លើយសំណួរឬក៏ភាពឆ្លាតវៃក្នុងការដោះស្រាយបញ្ហាជំទាស់វាមិនមែនមានន័យថាត្រូវតែឆ្លើយត្រង់អ្វីដែលគាត់សួរឬក៏ត្រូវតែឆ្លើយត្រង់អ្វីដែលគាត់បញ្ចេញអាការៈបញ្ចេញអារម្មណ៍ពាក្យសម្ដីកាយវិការទឹកមុខទឹកមាត់ឬក៏កាយវិការផ្សេងៗនោះទេប៉ុន្តែយើងត្រូវមានភាពឆ្លាតវៃក្នុងការដឹងនៅអ្វីដែលគាត់ចង់បានមិនមែនដឹងឬក៏ឆ្លើយតាមអ្វីដែលគាត់សួរទេតែយើងលើកឲ្យគាត់សួរឲ្យត្រូវអ្វីដែលគាត់ចង់បាននេះគឺជាភាពសំខាន់ជាមជុលឬក៏ជាវិធីសាស្ត្រនៃការធ្វើរោគវិនិច្ឆ័យចិត្តអតិថិជនទី12ការការពារនិងព្យាបាលជំងឺបាក់ទឹកចិត្តយើងឃើញអ្នកលក់តែងតែបាក់ទឹកចិត្តអញ្ចឹងយើងត្រូវតែព្យាបាលហើយការពារកុំឲ្យបាក់ទឹកចិត្តកុំឲ្យធ្វើជាមនុស្សទន់លពិចលពាត់ទន់ជ្រាយគឺធ្វើជាមនុស្សរឹងមាំពិតប្រាកដនោះវាទាមទារឲ្យយើងស្គាល់ថាយើងជានរណាហើយយើងកំពុងធ្វើបេសកកម្មអីអាបេសកកម្មលក់ហ្នឹងបេសកកម្មអីបើយើងអត់ដឹងថាបេសកកម្មលក់ហ្នឹងជាបេសកកម្មអីទេយើងប្រកាសជាបាក់ទឹកចិត្តនៅពេលដែលគេបដិសេធដូច្នេះវិធីសាស្ត្រនៃការព្យាបាលចិត្តវិធីសាស្ត្រនៃការការពារកុំឲ្យមានការបាក់ទឹកចិត្តគឺជារឿងដែលយើងត្រូវធ្វើចំពោះខ្លួនឯង
និងក្រុមរបស់យើងប្រសិនបើយើងមានក្រុមទី13ការកសាងអ្នកលក់ណាការកសាងអ្នកលក់បានសេចក្តីថាដើម្បីយើងខ្លាចជាអ្នកលក់ដល់កំពូលតើយើងអាចកសាងអ្នកលក់ជំនួសយើងបានហើយយើងដឹកនាំគាត់ដូច្នេះការរៀនរបស់យើងយកមេរៀនទាំងអស់នេះទី1រៀនដើម្បីរៀនមានន័យថារៀនឲ្យចេះខ្លួនឯងទី2រៀនដើម្បីបង្រៀនមានន័យថាត្រូវខ្លាចជាអ្នកដែលបង្រៀនបន្តម្ដងដើម្បីវិវត្តខ្លួនហើយសមត្ថភាពនៃការវិវត្តខ្លួនឆ្ពោះទៅកាន់ទីកំពូលនៃការលក់បានសេចក្តីថាយើងអាចកសាងអ្នកលក់ទោះជាគាត់អត់ចេះលក់ទោះជាគាត់មិនចេះនិយាយយើងអាចកសាងឲ្យគាត់ខ្លាចទៅជាអ្នកដែលប្រកែកលក់បានទី14អ្នកលក់ដល់កំពូលអ្នកលក់ដល់កំពូលមិនអ្នកលក់នៅលើកំពូលភ្នំទេតែអ្នកលក់ដែលឈរនៅទីខ្ពស់ដែលដឹកនាំដែលមើលឃើញនៅទឹកចិត្តរបស់អ្នកទិញរបស់អ្នកលក់និងបង្កើតក្រុមលក់ដូចខ្ញុំបានចែកចាយខាងដើមហើយអ្នកលក់ដល់កំពូលគឺជាគោលដៅដែលយើងត្រូវវិវត្តខ្លួនទៅហើយការវិវត្តខ្លួនទៅវាទាមទារឲ្យយើងមានសសរគ្រឹះក្នុងការកសាងជំហររបស់យើងពីជំហានមួយទៅជំហានមួយដើម្បីឲ្យយើងក្លាយទៅជាអ្នកលក់ដល់កំពូលអ្នកលក់ដល់កំពូលមិនមែនសុទ្ធសឹងតែជាអ្នកដែលត្រូវតែលក់ដោយខ្លួនឯងទេហើយអ្នកលក់ដល់កំពូលក៏មិនមែនលក់ខ្លួនឯងរហូតដែរយើងឃើញអ្នកខ្លះលក់10ឆ្នាំហើយនៅតែលក់លក់20ឆ្នាំហើយនៅតែលក់មិនអ្នកលក់ដល់កំពូលទេអ្នកលក់ត្រឹមប្រតិបត្តិតែប៉ុណ្ណោះយើងត្រូវកសាងសមត្ថភាពរបស់យើងឲ្យឈានទៅដល់អ្នកលក់ដល់កំពូលអ្នកលក់ដល់កំពូលគឺជាអ្នកលក់ដែលចេះប្រើសម្ដីជាសិលអាចធ្វើឲ្យទាំងអតិថិជនមានជំនឿមានចំណង់ចំណូលចិត្តពេញចិត្តស្រឡាញ់ទាំងក្រុមរបស់ខ្លួនមានទឹកចិត្តស្រួលឈ្មោះទៅកាន់អតិថិជនហើយនៅមានមេរៀនជាច្រើនទៀតអញ្ចឹងមេរៀនទាំងអស់នេះគឺជាអ្វីដែលយើងនឹងទទួលបាននៅក្នុងវគ្គបណ្ដាលមួយហ្នឹងបាទវាសំខាន់ណាស់ដូច្នេះវាជាអ្វីដែលយើងត្រូវចេះមុនពេលយើងចាប់ដើមធ្វើជំនួញចំពោះទីកន្លែងសិក្សានៅលើចង្អុលដៃសិក្សានៅលើទូរស័ព្ទមានន័យថាយើងសិក្សាតាមអនឡាញគឺកម្មវិធី app បាទការសិក្សាតាមអនឡាញដែលជាកម្មវិធី app នេះជាមធ្យោបាយដ៏ទំនើបជាទីបំផុតអ្វីដែលខ្ញុំបង្កើតវគ្គបណ្ដុះបណ្ដាលនេះក៏ជាវិធីលក់ដែរហើយអ្វីដែលខ្ញុំកំពុងនិយាយក៏ជាការលក់ដែរតែការលក់នេះជាការលក់ដែលមានលក្ខណៈជាសកលជាការលក់លក់ដល់បារាំងអាមេរិកបរទេសកូរ៉េលក់4 10 20ប្រទេសរួមទាំងកម្ពុជាផងដែរអញ្ចឹងយើងគួរតែរៀនប្រើបច្ចេកវិទ្យាហើយបើមិនអញ្ចឹងទេมันទាន់សម័យកាលទេការរៀនតាមអនឡាញគឺការរៀនតាមអេបការរៀនតាមអេបនេះធ្វើឲ្យយើងចំណេញច្រើនណាស់យើងមិនចាំបាច់ធ្វើដំណើរមកភ្នំពេញដើម្បីរៀនពីព្រោះការធ្វើដំណើរមកត្រូវអស់លុយខាតពេលវេលាហើយអាថ្លៃហូបចុកនិងដេកសណ្ឋាគារហ្នឹងសាំងឡានហ្នឹងវាថ្លៃអស់ច្រើនជាងថ្លៃសិក្សាផងអញ្ចឹងការបង្កើតវគ្គបណ្ដុះបណ្ដាលរៀនតាមអេបនេះជាមធ្យោបាយដ៏ល្អជាទីបំផុតសូមបញ្ជាក់ថាអេបអួនសរ៉ាត់មិនទាន់បានប្រកាសឲ្យប្រើប្រាស់ទេមានមេរៀននៅក្នុងហ្នឹងជាច្រើនមិនទាន់បានប្រកាសឲ្យប្រើប្រាស់ទេប៉ុន្តែអេប4សរ៉ាត់អាចរៀនបាននៅកន្លែងវគ្គបណ្ដុះដាលនៅកន្លែងដៃគូអេបនៅកន្លែងដៃគូជំនួញនៅកន្លែងសិស្សចំណិតតែមេរៀននៅខាងក្រៅហ្នឹងមិនទាន់អាចចូលមើលបានទេអញ្ចឹងសូមបងប្អូនកុំទាន់អាច download អីប៉ុន្តែសម្រាប់អ្នកដែលចង់សិក្សាគឺ download ហើយយើងយកមកទុកប្រើយើងប្រើនៅកន្លែងវគ្គបណ្ដុះបណ្ដាលហើយម៉ោងសិក្សានឹងរយៈពេលនោះគឺយើងសិក្សាមួយថ្ងៃ3ម៉ោង45ថ្ងៃមេរៀនទាំងអស់គឺច្រើន
ដូច្នេះយើងមិនអាចសិក្សា2ថ្ងៃ3ថ្ងៃអស់ទេខ្ញុំបានរកឃើញមួយទៀតថាប្រសិទ្ធភាពនៃការបង្រៀនសម្រាប់ឲ្យយើងចេះដឹងពិតប្រាកដគឺយើងមិនអាចរៀនបើសិក្ខាសាលាត្រឹមតែ2ថ្ងៃឬក៏3ថ្ងៃហើយដាក់មេរៀនទាំងអស់ហ្នឹងឲ្យបងប្អូនរៀនឬក៏បង្រៀនបងប្អូននៅលើវេទិកានៅសន្តាគារហើយឲ្យបងប្អូនចេះនោះទេប៉ុន្តែវាត្រូវការពេលវេលាគឺត្រូវការពេលវេលាយ៉ាងហោចណាស់មួយខែឬមួយខែកន្លះហើយក៏មិនអាចក្នុងមួយថ្ងៃរៀន10ម៉ោងពីព្រោះមេរៀន10 20 30មេរៀនហើយក្នុងមេរៀននីមួយៗមានច្រើនចំណុចទៀតដូច្នេះបងប្អូនសាគិតមើលថាបើយើងរៀន2ថ្ងៃចេះទេការរៀន2ថ្ងៃឬក៏ការរៀនសិក្ខាសាលាក្នុងរយៈពេលខ្លីវាបានផលប្រយោជន៍ដូចជាការបំផុសសក្តានុពលជាពិសេសគឺផ្លូវចិត្តផ្លូវអារម្មណ៍ធ្វើឲ្យយើងអង្អាចក្លាហានរំភើបរីករាយហើយយើងឃើញគេមានបានយើងឃើញគេជោគជ័យយើងក៏មានចំណង់ចង់ជោគជ័យដែរប៉ុន្តែឲ្យយើងចេះជាជំនាញឲ្យយើងចេះដែលអាចប្រើប្រាស់បានมันអាចទៅរួចទេលុះត្រាតែយើងបើកសិក្ខាសាលាជាប្រចាំបានសេចក្តីថាសាក់សាក់40ថ្ងៃនេះត្រូវបើកសិក្ខាសាលាប្រមាណដងបើមួយថ្ងៃពីរដងមួយថ្ងៃពីរមួយសប្តាហ៍ពីរថ្ងៃមួយសប្តាហ៍ពីរថ្ងៃត្រូវប្រើពេលប្រមាណសប្តាហ៍ចឹងមានតែប្រសិទ្ធភាពនៃការរៀនមួយថ្ងៃបន្តិចមួយថ្ងៃត្រឹម3ម៉ោង3ម៉ោងដូចយើងរៀននៅសកលវិទ្យាល័យដូចយើងរៀនវគ្គខ្លីមួយថ្ងៃ3ម៉ោងហើយ45ថ្ងៃ45ថ្ងៃអត់រាប់បញ្ចូលថ្ងៃបុណ្យទាននិងថ្ងៃអាទិត្យទេដកថ្ងៃអាទិត្យចេញអញ្ចឹងវគ្គបណ្ដុះបណ្ដាលនេះជិត2ខែបើនិយាយតាំងពីថ្ងៃអាទិត្យហ៎ប៉ុន្តែយើងមិនបង្រៀនថ្ងៃអាទិត្យទេថ្ងៃអាទិត្យបងប្អូនលំហែចុះដែលលេងចុះលក់ដូរចុះឬក៏ធ្វើអីក៏ដែលមានប្រយោជន៍ធ្វើចុះតែបងប្អូនបើចង់រៀនត្រូវមានពេលហើយជាពិសេសមួយថ្ងៃ3ម៉ោងមួយថ្ងៃ3ម៉ោងហ្នឹងបងប្អូនរៀនពេលណាក៏បានដែរពេលព្រឹកពេលថ្ងៃពេលយប់ក៏បានដែរប៉ុន្តែនៅម៉ោង12យប់គឺអស់ហើយអស់សិតរៀនហើយចាប់ពីព្រលឹមទៅដល់កណ្ដាលយប់បងប្អូនអាចរៀនបានណារៀនពេលណាក៏បានដែរយកអែបយកមកបើកមើលទៅគឺយើងអាចសិក្សារៀនសូត្របានប្រសិទ្ធភាពរបស់វាគឺត្រូវតែរៀនបែបហ្នឹងมันអាចយកមេរៀនទាំងអស់នេះយកទៅដាក់ក្នុង2ថ្ងៃឬ3ថ្ងៃវាដូចជាយើងចេះទឹកប្រាវចូលឲ្យចូលជ្រាបដីនៅទីកន្លែងណាមួយនោះវាមិនអាចទៅរួចទេគឺវាហូរទៅអញ្ចឹងអញ្ចឹងប្រសិទ្ធភាពអត់មានការបង្រៀនដោយគូសវាដោយការសរសេរណាហេតុអីបានខ្ញុំមិនប្រើស្លាយការបង្រៀនការគូសវាការសរសេរវាមានអត្តពលចេះចូលដល់អនុសម្បញ្ញៈយើងច្រើនជាងអញ្ចឹងការសិក្សានេះជាការសិក្សាចេះពិតប្រាកដមិនមែនជាការសិក្សាឲ្យល្អតែឆាកតែកម្មវិធីទេតែជាការសិក្សាឲ្យយើងចេះមានជំនាញនិងអាចអភិវឌ្ឍខ្លួនបានយ៉ាងពិតប្រាកដហើយទទួលចោះឈ្មោះពីថ្ងៃទី12ថ្ងៃទី12ខែកញ្ញាដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2018ហើយយើងចូលរៀននៅថ្ងៃទី1ខែ9អឺខែ10ថ្ងៃទី1ខែ10ឆ្នាំ2018ចប់វិញគឺនៅចុងខែ11នៅចុងខែ11ក្នុងរយៈពេលរៀនបងប្អូននឹងចេះបន្តបន្តហើយក្នុងរយៈពេលរៀនបងប្អូនក៏អាចប្រើការបានទៅលើអាជីវកម្មរបស់បងប្អូនជាបន្តបន្តជាបន្តបន្តលក្ខខណ្ឌនៃការចូលរៀនគឺបងប្អូនត្រូវមានអាយុចាប់ពី18ឆ្នាំឡើងទៅបងប្អូនត្រូវមានទូរស័ព្ទ smartphone ឥឡូវយើងប្រើ smartphone ទៅយើងប្រើជាចំណេះដឹងយើងប្រើជាប្រយោជន៍កុំឲ្យប្រើលេងទៅ Facebook តែ Facebook បើយើងប្រើបានជាប្រយោជន៍វាមានប្រយោជន៍ធំធេងណាស់សម្រាប់យើងតែបើយើងអត់មានបុព្វហេតុអត់មានគោលបំណងអត់មានគោលដៅក្នុងការប្រើទេប្រើអស់តែលុយប្រាក់ខាតទៅពេលវេលាខូចតែសរសៃភ្នែកខូចតែភ្នែកខូចតែខួរក្បាល
មួយទៀតបងប្អូនត្រូវចេះប្រើ Facebook ពីព្រោះអ្នកដែលបានចុះឈ្មោះទាំងឡាយគឺយើងបង្កើតក្រុមមួយអញ្ចឹងយើងតេតតគ្នាតាមក្រុមតាមក្រុមហើយព័ត៌មានទាំងឡាយគឺយើងផ្ដល់តាមក្រុមដូច្នេះបងប្អូនគប្បីចេះប្រើ Facebook ទី1បងប្អូនត្រូវមានពេលវេលាគ្រប់គ្រាន់បានសេចក្តីថាមួយថ្ងៃនឹងត្រូវមានពេល3ម៉ោងសម្រាប់រៀនម៉ោងម៉ានក៏បានដែរតែបើបងប្អូនអត់មានពេលវេលាគ្រប់គ្រាន់ទេខ្ញុំឲ្យយកបល់ថាកុំតន់រៀនអីពីព្រោះអត់មានប្រសិទ្ធភាពទេបើយើងគិតថាយើងមានពេលវេលាគ្រប់គ្រាន់ពេលវេលាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យអត់រៀនទេក្នុងករណីដែលបងប្អូនមានបញ្ហាបងប្អូនសូមច្បាស់ដើម្បីយើងបង្រៀនបងប្អូនឲ្យតន់ឲ្យតន់មេរៀនបើអត់សូមច្បាស់ទេប្រកបជាมันមានប្រសិទ្ធភាពក្នុងការគ្រប់គ្រងការចាត់ចែងការងាររៀនសូត្រនឹងទេអញ្ចឹងបងប្អូនយល់ទាំងអស់នេះហើយចាំសម្រាប់ចិត្តចូលរៀនបាទសូមអរគុណ